បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអរគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទអញ្ចឹងពាក់ព័ន្ធនឹង YouTube បងប្អូនអរគ្នាដែលកំពុងសិក្សាផ្នែកទូរស័ព្ទដៃក៏ដូចជាផ្នែកកុំព្យូទ័រអាចសិក្សាបានដោយមិនចាំបាច់បង់លុយទិញវីដេអូទេបងប្អូនណា Channel សមាគមកម្ពុជាមិនមានការលក់វីដេអូទេប៉ុន្តែជាការចែករំលែកនៅវីដេអូ free សម្រាប់បងប្អូនគ្នាប៉ុន្តែបើសិនជាបងប្អូនគ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំការបរិញ្ញាបត្ររបស់ខ្ញុំបងប្អូនគ្នាអាចបង់ថវិកាតិចតួចបាទចំនួន10ដុល្លារដើម្បីជាការឧបត្ថម្ភមកខ្ញុំហើយខ្ញុំទទួលបងប្អូនគ្នាខ្លាយជាសិស្សដោយបងប្អូនគ្នាមានសិទ្ធិក្នុងការឆាតសួរបើសិនជាមានចម្ងល់ពាក់ព័ន្ធនឹងវីដេអូក៏ដូចជាមានចម្ងល់ពាក់ព័ន្ធនឹងប៉ូលីស៊ីមួយចំនួនខ្ញុំនឹងបន្ថែមពីលើនឹងទៀតបាទប៉ុន្តែពាក់ព័ន្ធនឹងការរៀនគឺរៀនដូចគ្នាបាទទាំងបងប្អូនទាំងអស់គ្នាដែលចំណាយថវិកាមិនចំណាយថវិកាគឺគាត់រៀនដូចគ្នារៀនដូចបងប្អូនដូចគ្នារៀនចាញ់ពី Channel សមាគម YouTube កម្ពុជាតែមួយគ្រាន់តែគាត់មានគេហៅថាអភ័យឯកសិទ្ធិមួយដែលមានសិទ្ធិក្នុងការឆាតសួរបន្ថែមបាទមានតែប៉ុណ្្នឹងទេប៉ុន្តែអ្វីអ្វីគឺសតតែមើលពី channel សមាគម YouTube កម្ពុជាទាំងអស់ប៉ុន្តែសិស្សគ្រាន់តែទទួលបានអត្ថប្រយោជន៍បន្ថែមបន្ថែមពីនឹងផ្សេងទៀតបាទអរគុណច្រើនបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញ channel ច្រើនសម្រាប់បងប្អូនដែលនឹងទទួលបាន Subscribe ទាំងអស់គ្នាណាបាទ channel ទី1គឺថា Green Hole Studio បាទ Green Hole Studio បងប្អូនពិតជាស្គាល់បាទ Green Hole Studio គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងវីដេអូអប់រំបាទគឺជាការចែករំលែកចំណេះដឹងក៏ដូចជាបែបកំប្លែងផងបែបអប់រំផងនៅជាមួយគ្នាបាទបងប្រុសគឺជាអ្នកដឹកនាំរឿងមួយហើយជាអ្នកនិពន្ធមួយរូបផងដែរបាទហើយលោកតាគឺជាកវីជើងចាស់ក្នុងការដឹកនាំសម្ដែងមួយរូបផងដែរបាទហេតុអីខ្ញុំស្គាល់ណោះបាទគាត់គឺជាសិស្សរបស់ Channel សមាគម YouTube កម្ពុជាផងដែរបាទអញ្ចឹងបងប្អូនអរគ្នាដែលមានបំណងចង់និពន្ធរឿងក៏ដូចជាដឹកនាំសម្ដែងបងប្អូនអាចតាក់ទងគាត់បានណាសហការឬក៏ជួលគាត់ក៏បានដែរដើម្បីធ្វើជាសាច់រឿងសម្រាប់ផលិតផលបងប្អូនឬក៏សម្រាប់នៅវីដេអូណាមួយសម្រាប់បងប្អូនអរគ្នាបាទនិយាយទៅគឺមកសែតតែម្ដងបាទព្រោះគាត់ជាអ្នកនិពន្ធគាត់ជាអ្នកដឹកនាំផងអូខេអញ្ចឹងល្អសម្រាប់បងប្អូនអរគ្នាដែលស្គាល់ Channel Green Hole Studio បាទអញ្ចឹង complete ចូលទៅកាន់ Channel Green Hole Studio ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ហើយ complete ណា comment នៅក្នុងវីដេអូគាត់ជួយ share វីដេអូគាត់គាត់នឹងមានវីដេអូពាក់ព័ន្ធនឹងការ promote Channel ផងដែរបាទនេះលោកតាកំពុងតែ promote អរគុណច្រើន Channel បន្ទាប់គឺឈ្មោះថា Sukha Media បាទ Sukha Media គឺជា Channel បែប original song បាទល្អសម្រាប់បងប្អូននេះដែលចូលចិត្តនៅ original song ក៏ដូចជាចង់និពន្ធចម្រៀងក៏ដូចជានិពន្ធសាច់ភ្លេងគាត់ធ្វើ original song ក៏ដូចជាទទួលនៅការថតទទួលនៅការធ្វើភ្លេង original សម្រាប់បងប្អូននេះឬក៏ធ្វើភ្លេង cover ក៏បានដែរអញ្ចឹងបងប្រុសទទួលណាសេវាកម្មហ្នឹងអញ្ចឹងល្អមែនទែនបាទនេះគឺជាកូរ៉េបាទ channel នៅកូរ៉េតែម្ដងមិនមែនជាជនជាតិកូរ៉េប៉ុន្តែបងប្អូនយើងគាត់នៅប្រទេសកូរ៉េបាទសំខាន់ជាងគេគាត់មានសេវាកម្មផ្នែក original song បាទបងប្អូនអរគ្នាចង់ធ្វើអីអាចតាក់ទងគាត់បានតម្លៃសមរម្យទេព្រោះបងប្អូនយើងគាត់ជួយទាំងអស់គ្នាបាទអញ្ចឹងអាចយក original song មកច្រៀងទៅលើ channel យើងហើយអាចផុសលុយជាមួយ YouTube បានផងដែរបាទល្អមែនទែនមិញស្គាល់អ្នកនិពន្ធរឿងអ្នកដំសំណាយតែឥឡូវស្គាល់អ្នកនិពន្ធចម្រៀងនិងអ្នកធ្វើ original ភ្លេងទៀតអូម្យ៉ាងដែរនោះអរគុណច្រើនបាទ channel បន្ទាប់គឺឈ្មោះថា Mr. Phone បាទ Mr. Phone គឺជា channel មួយដែលការហៅថា creative បាទ creative ណាគឺជាការបង្កើតនៅការច្នៃប្រឌិត channel នេះមិនងាយទេបងប្អូនមិនងាយរកនឹកមិនងាយធ្វើទេគឺពិបាកមែនទែនគឺជា channel បែប content បងទេហើយសរសើរបងដែលមានគំនិតច្នៃប្រឌិតខ្ពស់បាទពិបាកណាស់បងប្អូននេះគ្រាន់តែយើងរកនឹកក៏រកនឹកមិនចេញដែរនាំទៅធ្វើទៀតចំណាយពេលច្រើនមែនទែនហើយសង្ឃឹមថាបងប្អូនអរគ្នានឹងគ្រប់គ្រង channel គាត់ទាំងអស់គ្នាហើយសង្ឃឹមថាគាត់នឹងទទួលបានការ approve ឆាប់ឆាប់នៅពេលខាងមុខបាទអរគុណច្រើនអញ្ចឹង complete control channel Mr. Phone ទាំងអស់គ្នាណាបាទអរគុណច្រើនហើយ channel បន្ទាប់គឺឈ្មោះថា Inoy Toss អីដូចឈ្មោះដាក់ឃើញណា Inoy បាទនេះគឺជា channel ភញាក់ទេបងប្អូនណាភញាក់ព្រឺត Inoy កុំកលាស់ណាបងប្អូននេះអូខេអញ្ចឹង complete ចូលទៅកាន់ channel Inoy អាតោះនេះមិនបាច់និយាយទេណាតោះ Inoy គាត់ឈ្មោះ channel ក៏សោយមុនដែរហាមកលាស់ណាបងប្អូននេះបាទ channel Inoy គឺជា channel មួយដែលធ្វើអំពីចម្រោះណាឥឡូវនេះចាក់ដាក់បដាលទៀតហើយបដាលគាត់នឹងគឺ original ណាមិនមែនយកផកគេទេអញ្ចឹងអត់ប៉ះពាល់ទេណា
បាទអរគុណច្រើនសង្ឃឹមថាបងប្អូននាងគ្រប់គ្រងទាំងអស់គ្នាហើយទទួលបាន Subscribe ពីម្ចាស់ Channel Inoy ផ្ទាល់បាទអរគុណច្រើនណាបាទបានសោយសบายហើយបានសบายជាមួយនឹងឈ្មោះ Channel ទៀតបាទអរគុណច្រើន Channel មកតគឺឈ្មោះថា Share CD បាទ Share CD គឺជា Channel មួយបែបក៏ហៅថាជាងបាទនិយាយទៅមើលទៅជាងតែម្ដងបាទនេះជាងហើយបែប Vlog ផងដែរណានិយាយទៅរួមចម្រោះចូលគ្នាហើយបើសិនជាអាចអសំទោសណាអានេះរៀនកាត់តថ្មីសំទោសផងសូមដក thumbnail នេះចេញបងបើសិនជាឃើញវីដេអូនេះហើយសូមដក thumbnail នេះចេញហើយបតនេះគឺក៏មិនអាចដាក់ដែរព្រោះបតផកេណាបងអាចដាក់ private ចោលបានឥឡូវគឺដាក់ private អានេះក៏ដាក់ private បងណាអធិស្ឋានបើសិនជាឃើញបាទត្រូវតែឃើញព្រោះធ្វើការ promote channel ត្រូវតែមើលអូខេអញ្ចឹងបងshare CD សូមបងដក2វីដេអូនេះចេញណាដែលខ្ញុំឃើញនេះគឺចេញមកពងតែម្ដងបាទវីដេអូនេះតែម្ដងហើយជាមួយនឹងការកាត់តបែបនេះគឺអត់ពេញអត់ត្រូវទេខុសគោលការណ៍ YouTube ទាំងស្រុងវាមានការប៉ះពាល់នឹងការហានិភ័យណាបាទហានិភ័យមួយគឺគ្រោះថ្នាក់បាទជាការខុស policy YouTube បាទអញ្ចឹងពាក់ព័ន្ធនឹង playlist បងត្រូវបែងចែកអូខេមាន playlist អញ្ចឹងគឺត្រឹមត្រូវបាទអរគុណច្រើនត្រូវហើយបាទអូខេអញ្ចឹងបងប្អូន complete គ្រប់គ្រងទាំងអស់គ្នាជាមួយនឹង Share CD បាទអរគុណតែបងដកចេញផងណាពីវីដេអូហ្នឹងបាទ channel បន្តគឺឈ្មោះថា Alina Receive Channel បាទ Alina Receive Channel គឺជា channel បងស្រីគាត់នៅប្រទេស USA ជួបគ្នាជាថ្មីបាទបងស្រីចង់មានមិត្តភ័ក្តិនៅប្រទេសកម្ពុជាបាទចង់បាន comment បងប្អូនអរគុណចង់បាន subscribe បងប្អូនគ្នាគាត់នឹងជួយ subscribe បងប្អូនគ្នាវិញណាឥឡូវនេះគាត់បាន 1k ហើយថ្ងៃមុនប្រម៉ូទរហូតដល់ 1k ឥឡូវបាន 1k ហើយមកវិលមកវិញប្រម៉ូទថែមទៀតដើម្បីជួយបងប្អូនអរគុណដែលមិនតងគ្រប់ 1k បាទអញ្ចឹងគឺជា channel នៅសហរដ្ឋអាមេរិកអូខេបាទសង្ឃឹមថាបងប្អូននឹងគ្រប់គ្រងទាំងអស់គ្នាបាទបងប្អូនថ្មីថ្មីអាចបន្តបានឬក៏បងប្អូនដែល subscribe ហើយអាចចូលមើល view comment គាត់នឹងត្រឡប់មកវិញដូចគ្នាបាទអរគុណច្រើនបាទ channel បន្តទៀតឈ្មោះថាខ្មែរសាក់លីបាទសាក់លីខ្មែរអនាគតថ្មីបាទអរគុណច្រើនឈ្មោះ channel មបេនចាំតិចបងប្អូនអរគុណបាទអរគុណច្រើនអញ្ចឹងបងបើសិនជាអាចជួយសម្រួលឈ្មោះ channel បន្តិចកាលណាយើងដាក់វែងពេកពិបាកក្នុងការ search ពិបាកក្នុងការ rank បងណាបាទអធិស្ឋានបើសិនជាមានការលួសលួសប៉ុន្តែសូមសម្រួលបន្តិចសម្រួលឈ្មោះ channel ចោលបាទនេះជាចារី comment ផងខ្ញុំបើសិនជាបងមិនដូរក៏អត់អីដែរអត់ប៉ះពាល់អីទេហើយការដែលបដូរឈ្មោះក៏អត់ប៉ះពាល់ដែរគ្រាន់តែបើសិនជាយើងរកឈ្មោះណាដែលជន់គេពិបាករកបន្តិចព្រោះនេះឈ្មោះនេះគឺ unique តែម្ដងអត់មានអ្នកណាដូចទេព្រោះយើងដាក់ខ្មែរផងដាក់អង់គ្លេសផងហើយឈ្មោះនេះក៏មិនអាចមាននរណាដូចយើងដែរប៉ុន្តែពិបាក search ហើយពិបាកឲ្យ YouTube រុញឡើងអរគុណនេះជាការរី comment របស់ខ្ញុំបាទអញ្ចឹងបងប្អូនអរគុណអាចចូលគាំទ្រទាំងអស់គ្នា channel នេះគឺនៅសហរដ្ឋអាមេរិកផងដែរបាទលោកពូនិយាយទៅគឺលោកពូហើយគាត់គឺបង្ហាញពាក់ព័ន្ធក្នុងវីដេអូផ្សេងផ្សេងបាទ vlog ហើយបើសិនជាមើលទៅគឺបែបថាជំងឺបាទគឺជាការបង្ហាញនៅផលិតផលមួយចំនួនដែលជួយនៅសុខភាពបាទអរគុណច្រើនអញ្ចឹង channel បើសិនជាយើងបង្ហាញពាក់ព័ន្ធនឹងការលក់គឺខុសគោលការណ៍ណាបងប្អូនគ្នាប៉ុន្តែបើសិនជាបង្ហាញពាក់ព័ន្ធនឹងការណែនាំគឺត្រូវជាមួយគោលការណ៍ YouTube ទោះបីជាយើងបង្ហាញផលិតផលក៏ដោយប៉ុន្តែយើងត្រូវមាន warning មួយឲ្យច្បាស់លាស់ហើយมันមានការ promote នឹងការលក់ទេនៅលើប្រព័ន្ធ YouTube ណាគឺជាការចែករំលែកនៅចំណេះដឹងក៏ដូចជាបទពិសោធន៍ថ្មីថ្មីក៏ដូចជាគំនិតថ្មីថ្មីគឺ YouTube បានអនុញ្ញាតបើសិនជាយើងបង្ហាញពាក់ព័ន្ធនឹងការលក់គឺមិនអាចទេបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងនឹងអាចសម្រួលចំណងជើង channel បាទឈ្មោះ channel បាទអញ្ចឹងបងប្អូនអង្គភ្លេចចូលទៅកាន់ channel ខ្មែរសាក់លីដើម្បីទទួលបាន subscribe ពីម្ចាស់ channel ណាគឺជា channel នៅសហរដ្ឋអាមេរិកបងប្អូនគ្នាល្អសម្រាប់បងប្អូនគ្នាណាបាទគ្រូដុល្លារទាញដល់សហរដ្ឋអាមេរិកទៀតធម្មតាទេបាទអរគុណអញ្ចឹង channel បន្តគឺឈ្មោះថា Nasty Chai បាទ Nasty Chai គឺជា channel មួយបែបកុមារបាទcontent for kid ណា content for kid នរណាខ្លះដែលថា content for kid មិនអាចរកលុយបានប៉ុន្តែពេលនេះ content kid រកលុយបានធម្មតាណាដោយ YouTube មានការបញ្ជាក់គោលការណ៍មួយចំនួនឲ្យបងប្អូនគ្នានៅតែអាចរកលុយបានធម្មតាគឺมันមានផលប៉ះពាល់ទេគ្រាន់តែបើសិនជា kid content នេះរកលុយបានគ្រាន់តែតិចជាង channel ដែលគេ set មិនមែន kid បាទរុយលុយតិចជាងណាព្រោះគេដក personal ad advertising នឹងចេញបាទព្រោះអាហ្នឹងអា personal ad ហ្នឹងគឺជាការដាក់ព័ត៌មានអ៊ីមែលដាក់លេខទូរស័ព្ទដើម្បីឲ្យគេតាក់ទងដើម្បី register ឬក៏អីចឹងណាចឹងវាខុសគោលការណ៍ព្រោះមានហានិភ័យចំពោះដែលកុមារក៏ប្រើប្រាស់អញ្ចឹង
បើសិនជាយើងសែថា not made for kids អញ្ចឹងរកលុយបានធម្មតាដដែលបងប្អូនខ្លះគាត់លុបវីដេអូចោលដល់គាត់អត់មាននរណាដឹកនាំគាត់អញ្ចឹងខាតច្រើនមែនទែនខាតច្រើនគាត់មិនមាន private ទេប៉ុន្តែគាត់លុបចោលតែម្ដងអញ្ចឹងខាតមែនទែនសោកស្ដាយជាមួយគាត់ផងដែរពេលខ្លះយើងត្រូវរកគ្រូបង្គោលមួយសម្រាប់អមជាមួយយើងណាកុំធ្វើទៅតែឯងឯងដោយមិនចេះអ្វីទាំងអស់ឬក៏មើលគេដែរប៉ុន្តែមើលលំលំឬក៏មើលចំអ្នកអត់ច្បាស់ក៏អត់ច្បាស់ដូចគ្នាបាទអរគុណច្រើនអញ្ចឹងកុំភ្លេចចូលទៅកាន់ control channel Nasty Chai ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទ channel បន្ទាប់គឺឈ្មោះថា highlight បាល់ទាត់បាទ highlight បាល់ទាត់គឺជា channel មួយដែលធ្វើពីបាល់ទាត់បាទបាល់ទាត់ខ្មែរយើងណាអូខេបងប្អូនទាំងអស់គ្នាដែលចូលចិត្តកីឡាអាចចូលកាន channel គាត់ដើម្បីស្គាល់ channel channel ដូចជាឈ្មោះនៅឈ្មោះក្រុមបាទគ្រប់ត្រូលណា2002ខ្ញុំសូចខ្ញុំអត់សូវចូលចិត្តមើលទេព្រោះអត់សូវមានពេលអូខេបាល់ទាត់ល្អដែរបងប្អូននេះគឺជាកីឡាមួយហើយបើសិនជាយើងចេះតាត់ទៅល្អដើម្បីសុខភាពណាអរគុណច្រើនអញ្ចឹងបងប្អូនអ្នកនាងដែលគាំទ្រនៅវិស័យកីឡាអាចចូលទៅកាន់ channel highlight បាល់ទាត់ដើម្បីទទួលនៅទស្សនាដូចជាកីឡាផ្សេងៗវាច្រើនគឺ focus លើកីឡាបាល់ទាត់តែម្ដងបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងនេះហើយទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់គ្នាបាទ channel បន្ទាប់គឺឈ្មោះថា SSV New Sport គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងកីឡាដូចគ្នាបាទវាច្រើនគឺ focus ទៅលើបាល់ទាត់ដូចគ្នាបាទល្អសម្រាប់បងប្អូននេះដែលចូលចិត្តវិស័យកីឡាអពី channel ហើយសម្រាប់បងប្អូនទាំងនេះគឺ SSV New Sport អញ្ចឹងបងប្អូនទាំងនេះនឹងទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទអរគុណគាំទ្រទាំងអស់គ្នាដើម្បីវិស័យកីឡានៅស្រុកខ្មែរយើងបាទអរគុណច្រើន channel បន្តគឺឈ្មោះថា Knowledge Exchange Knowledge Exchange គឺជាការដែលចែករំលែកនៅចំណេះដឹងទូទាំងសកលលោកបាទវប្បធម៌ទូទៅបែបបណ្ដឹងប្រវត្តិសាស្ត្រក៏ដូចជាភូមិសាស្ត្រផ្សេងៗបាទអញ្ចឹង complete គាំទ្រទាំងអស់គ្នាដើម្បីទទួលបាននូវចំណេះដឹងបែបគេហៅថាជំនះដឹងទូទៅហើយទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទ channel បន្តទៀតឈ្មោះថា Hey Vlogger KH បាទ Hey Vlogger KH គឺជា channel មួយនៅខេត្តកំពតហើយបើសិនជាបងប្អូននេះចង់ទិញ oyster ណា oyster ស្គាល់ oyster ហ៎បាទបងប្រុសគឺជាអ្នកបោះដំ oyster original ណាបាទធម្មជាតិមកពីកំពតផងដែរនេះ oyster បងច្នើណាអូខេបងប្អូននៅភ្នំពេញនៅតាមខេត្តមួយចំនួនបើចង់ពិសានៅ Oyster មកពីខេត្តកំពតអាចតាក់ទងគាត់បានណាគាត់ជាអ្នកបោះដំផ្ទាល់តែម្ដងហើយសែនចេញពី25ខេត្តក្រុងតែម្ដងបានចង់សាអត់ចង់ឆ្នាំនេះអាចតាក់ទងគាត់បានណា Hey Blogger KH ហើយគាត់គឺជាម្ចាស់ឆានគេហៅថាចំការទូរ៉េនផងបាទម្ចាស់ហើយ complete ណាបើសិនជាតាក់ទងគាត់បានហើយបើសិនជាមានដល់ខេត្តទូរ៉េនហើយទៅខេត្តកំពតតាក់ទងគាត់ទៅណាត្រេនធម្មជាតិនៅខេត្តកំពតគឺឆ្ងាញ់មែនទែនហើយក៏គុណភាពហ្នឹង perfect តែម្ដងអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់នេះហើយទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់នេះបាទ channel បន្ទាប់ទៀតគឺឈ្មោះថា Dan Mafia Dan Vishnu ហាឈ្មោះបងអរគុណច្រើនឈ្មោះនេះមានតែមួយទេលើលោកអរគុណច្រើនអញ្ចឹងគឺ channel មួយបែបគេហៅថាដំណើរកំសាន្តបែបកុមារបាទជាលក្ខណៈគ្រួសារតសាទឹកចិត្តបងប្រុសដែលគាត់បានបង្ហាញនៅគេហៅថាវប្បធម៌ធម្មជាតិដូចជាទីរមណីយដ្ឋានធម្មជាតិបាទគឺប្រាសាទបុរាណហើយជាមួយនឹងទីកន្លែងមួយចំនួនដែលនៅតាមខេត្តមួយមួយធ្វើឲ្យមានការផ្លាស់ប្ដូរនៅអារម្មណ៍កុមារនិយាយទៅគឺមិនមែនថាគំរោះគំរើយឬអីទេគឺជាការអប់រំគឺជាការណែនាំកុមារឲ្យគាត់ស្គាល់នៅអ្វីដែលជាការវប្បធម៌អ្វីដែលជាកន្លែងដែលទេសចរយើងត្រូវការបាទហើយគាត់បានអប់រំកូនប្រុសកូនស្រីគាត់ឲ្យចេះនៅថតលក្ខណៈ vlog ដូចជាបែបកំសាន្តឲ្យបងប្អូនគ្នាចេះដឹងមិនបើចេះដឹងណាគឺក្មេងៗដតីគាត់មើលទៅគាត់អាចធ្វើបានហើយมันមានភាពគំរោះគំរើយអញ្ចឹងគឺជាការអប់រំមួយផងដែរបាទវីដេអូខ្លះគឺក្មេងមើលទៅគឺធ្វើឲ្យចិត្តគាត់ផ្ដោប៉ុន្តែវីដេអូនេះគឺធ្វើទៅឲ្យក្មេងហ្នឹងគាត់ចង់ធ្វើតាមអញ្ចឹងធ្វើឲ្យគាត់មានការអប់រំល្អសម្រាប់បងប្អូនអរគ្នាដែលអនុញ្ញាតឲ្យក្មេងៗមើលខ្ញុំណែនាំ channel គាត់ណាគឺល្អគាត់បានដឹកនាំកូនប្រុសកូនស្រីគាត់ដំណើរកំសាន្តទីរមណីយដ្ឋានមួយចំនួនក៏ដូចជាណែនាំឲ្យគាត់ចេះប្រើភាសាអង់គ្លេសខ្លះៗក៏ដូចជាកាយវិការមួយចំនួនកុំឲ្យមានការឆ្កោមឆ្កងនៅលើប្រព័ន្ធ online ដើម្បីឲ្យក្មេងៗដតីមើលទៅគាត់អាចធ្វើត្រាប់តាមចំណុចដែលខ្វះខាតយើងអាចយកបានតែចំណុចដែលល្អប្រាប់កូនថាកុំឲ្យធ្វើបងប្អូនអរគុណអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូនគ្រប់ត្រួតទាំងអស់គ្នាសូមខមមិនឲ្យត្រូវជាមួយវីដេអូទាំងអស់គ្នាបញ្ជាក់ឡើងវិញ
បាទសូមខមមិនឲ្យត្រូវមួយវីដេអូណាអរគុណកុំខមមិនសាប់ហ្វសាប់អរគុណច្រើនបាយបាយជួបគ្នាឱកាសក្រោយទៀត